សូមផ្ដល់ជូននៅព័ត៌មានអំពីស្ថានភាពនៅក្នុងប្រទេសបង់ក្លាដេសជាមុនទេតិកជនភាពចលាចលភាពជ្រួលច្របល់ផ្នែកនយោបាយនៅតែបន្តកើតមានឡើងយ៉ាងខ្លាំងនៅក្នុងប្រទេសបង់ក្លាដេសហើយបញ្ហាវិវត្តចុងក្រោយនៅពេលនេះគឺដល់ថ្នាក់លោកស្រីនាយករដ្ឋមន្ត្រីបង់ក្លាដេស Sheikh Hasina បានប្រកាសអំពីការលាលែងចេញពីតំណែងហើយមិនតែប៉ុណ្ណោះលោកស្រីថែមទាំងបានរត់គេចខ្លួនភៀសខ្លួនចេញពីប្រទេសបង់ក្លាដេសបាទគឺជារួមគឺបានធ្វើដំណើរចេញក្រៅប្រទេសបាត់ទៅហើយដោយបន្សល់ទុកប្រទេសបង់ក្លាដេសឲ្យបន្តជួបទៅនឹងវិបត្តិផ្នែកនយោបាយនិងការតវ៉ាជាខ្លាំងដែលបន្តធ្វើឡើងសូមលើកផងដែរថាការតវ៉ាដែលបានផ្ទុះឡើងនៅក្នុងប្រទេសបង់ក្លាដេសគឺផ្ដើមចេញពីក្រមនិស្សិតតវ៉ាអរិយាពីជាច្រើនសប្តាហ៍ទៅហើយពួកគេប្រឆាំងទៅនឹងការកំណត់កូតាការងាររបស់រដ្ឋាភិបាលបង់ក្លាដេសដែលបំរុងទុកនៅកូតាការងារមួយចំនួននៅក្នុងបំណងទុកឲ្យបុគ្គលដែលត្រូវបានកំណត់ប៉ុន្តែចំណុចនេះមិនទទួលបានការគ្រប់គ្រងប៉ុន្តែគេបានមើលឃើញថាក្រុមបាតកោទាំងនោះការតវ៉ារបស់ពួកគេមិនត្រឹមតែប្រឆាំងទៅនឹងការកំណត់កូតាការងារទេគឺការតវ៉ានេះបានវិវត្តខ្លាយទៅជាការតវ៉ាប្រឆាំងនឹងលោកស្រី Sheikh Hasina ហើយទាមទារឲ្យលោកស្រីនាយករដ្ឋមន្ត្រីរូបនេះចុះចេញពីតំណែងនៅពេលនេះគឺការតវ៉ារបស់ពួកគេបានជោគជ័យលោកស្រី Sheikh Hasina បានលាលែងចេញពីតំណែងថែមទាំងបានភៀសខ្លួនចេញពីប្រទេសថែមទៀតផងចំពោះរឿងនេះគឺលោកស្រីនាយករដ្ឋមន្ត្រី Sheikh Hasina បានលាលែងពីតំណែងហើយហើយថែមទាំងបានភៀសខ្លួនចេញពីប្រទេសផងនៅថ្ងៃច័ន្ទទី5ខែសីហាឆ្នាំ2024ម្សិលមិញនេះបន្ទាប់ពីមនុស្សរាប់រយនាក់បានត្រូវបានសម្លាប់នៅក្នុងការបង្ក្រាបឬបាតកម្មដែលបានចាប់ផ្ដើមគណៈដែលការតវ៉ាប្រឆាំងនឹងកូតាការងារបានខ្លាយទៅជាចលនាទាមទារឲ្យលោកស្រីចុះចេញពីតំណែងកងទ័ពបាននិយាយថារដ្ឋាភិបាលបដិអសន្ននឹងត្រូវបង្កើតឡើងដើម្បីគ្រប់គ្រងស្ថានភាពដែលកំពុងរំជួលរំជួលខ្លាំងនេះក្រមមនុស្សដែលកំពុងអបអសាទរបានសម្រុកចូលទៅក្នុងវិមាននាយករដ្ឋមន្ត្រីនិងយករបស់របរផ្សេងផ្សេងរួមទាំងការលួចយកគ្រឿងសង្ហារឹមនិងទូរទស្សន៍ជាដើមនៅកន្លែងផ្សេងទៀតនៅក្នុងទីក្រុងដាកាក្រមអ្នកតវ៉ាក៏បានឡើងលើរូបសំណាក់ឪពុករបស់លោកស្រី Hasina ដែលជាស្ថាបនិករដ្ឋដែលគេស្គាល់លោកគឺលោក Sheikh Muju Bures Rahman ហើយបានចាប់ផ្ដើមប្រើពូថៅបំភ្លឺបំផ្លាញនិងបានកាត់ក្បាលរូបចម្លាក់នោះតែម្ដងលោកស្រី Hasina វ័យ76ឆ្នាំបានភៀសខ្លួនចេញពីប្រទេសតាមសេចក្តីរាយការណ៍ថាបានចុះចតនៅប្រទេសឥណ្ឌានៅថ្ងៃច័ន្ទដើមសប្តាហ៍នេះមនុស្សរាប់សិបនាក់ត្រូវបានរាយការណ៍ថាបានស្លាប់កាលពីថ្ងៃច័ន្ទទោះបីជាចំនួនអ្នកស្លាប់ច្បាស់លាស់នៅមិនទាន់ត្រូវបានបង្ហាញក៏ដោយពីភ្នាក់ងារសារព័ត៌មាន AFP បានរាយការណ៍ថាចំនួនអ្នកស្លាប់កើនឡើងដល់66នាក់ទោះបីសារព័ត៌មាននៅក្នុងស្រុក Dhaka Tribune បាននិយាយថាមានមនុស្សដល់ទៅ135នាក់បានស្លាប់ថ្មីនៅក្នុងភាពវឹកវរចុងក្រោយនេះក៏ដោយប្រទេសមហាអំណាចនៅលោកខាងលិចជុំវិញស្ថានភាពដ៏តានតឹងនៅបង់ក្លាដេសនេះគឺបានជំរុញឲ្យប្រជាពលរដ្ឋបង់ក្លាដេសនិងផ្នែកពាក់ព័ន្ធត្រូវតែធ្វើការផ្ទេរអំណាចនេះតាមបែបប្រជាធិបតេយ្យមហាអំណាចលោកខាងលិចបានអំពាវនាវកាលពីថ្ងៃច័ន្ទទី5ខែសីហាឲ្យមានភាពស្ងប់ស្ងាត់នៅបង់ក្លាដេសបន្ទាប់ពីមានដឹកនាំការអំណាចយូរឆ្នាំលោកស្រី Sheikh Hasina បានចុះចេញពីតំណែងនិងភៀសខ្លួនដោយអាមេរិកបានស្វាគមន៍យោធាចំពោះការបង្កើតរដ្ឋាភិបាលបដិអសន្នជាជាងការបង្ក្រាបក្រុមបាតកោបន្ថែមទៀតពលរដ្ឋបង់ក្លាដេសនៅបរទេសបានអបអរនឹងដំណឹងនេះគណៈប្រទេសផ្សេងទៀតជំរុញឲ្យប្រទេសនេះរក្សាស្ដាប់ធ្នាប់បន្ទាប់ពីការតវ៉ាដ៏ហិង្សាសហភាពអឺរ៉ុបបានអំពាវនាវឲ្យស្ងប់ស្ងាត់និងអត់ធ្មត់ហើយជំរុញឲ្យអ្នកដែលត្រូវបានឃុំខ្លួនតាមអំពើចិត្តគួរតែត្រូវបានដោះលែងជាបន្ទាន់អ្នកនាំពាក្យរបស់នាយករដ្ឋមន្ត្រីអង់គ្លេសលោក Keir Starmer បាននិយាយថាអ្នកស្លាប់ដ៏ច្រើនរួមទាំងសិស្សកុមារនិងមន្ត្រីអនុវត្តច្បាប់នៅក្នុងការតវ៉ានៅបង់ក្លាដេសគឺមិនអាចទទួលយកបានទេក្រសួងការបរទេសកាណាដាបានថ្កោលទោសអំពើហិង្សានោះឲ្យជំរុញឲ្យភាគីនានាគោរពការផ្លាស់ប្តូរអំណាចដោយសន្តិវិធីនិងប្រកបដោយប្រជាធិបតេយ្យប្រទេសផ្សេងទៀតរួមទាំងស្រីលង្ការុស្ស៊ីនិងអាល្លឺម៉ង់ក៏បានជំរុញឲ្យអត់ធ្មត់ការរួបរមរួមទាំងក្តីសង្ឃឹមសម្រាប់ការវិលត្រឡប់ទៅរកសន្តិភាពនិងស្ថិរភាពយ៉ាងឆាប់រហ័សដោយជំរុញឲ្យបង់ក្លាដេសបន្តដើរតាមមាគ៌ាប្រជាធិបតេយ្យធនាគារពិភពលោកកំពុងតែធ្វើការវិលតម្លៃទៅលើផលប៉ះពាល់ដែលអាចកើតមានទៅលើធនាគារពិភពលោក
បន្ទាប់ពីបញ្ហាចាក់ស្រេះបានកំពុងកើតមានឡើងនៅក្នុងប្រទេសបង់ក្លាដេសនេះធនធានពិភពលោកកាលពីថ្ងៃច័ន្ទទី5ខែសីហាបាននិយាយថាខ្លួនកំពុងវិលតម្លៃផលប៉ះពាល់នៃព្រឹត្តិការណ៍ដ៏តានតឹងនានានៅបង់ក្លាដេសឬកម្មវិធីប្រាក់កម្ចីរបស់ខ្លួនជាមួយនឹងប្រទេសនេះបន្ទាប់ពីនាយករដ្ឋមន្ត្រីគឺលោកស្រី Sheikh Hasina បានលាលែងចេញពីតំណែងហើយភៀសខ្លួនចេញពីប្រទេសការចាក់ចែងរបស់លោកស្រី Hasina បានកើតឡើងបន្ទាប់ពីមនុស្សរាប់រយនាក់ត្រូវបានសម្លាប់នៅក្នុងការបង្ក្រាបលើបាតកម្មដែលបានចាប់ផ្ដើមនៅពេលដែលការតវ៉ាប្រឆាំងនឹងការអនុគ្រោះកូតាការងារបានក្លាយជាចលនាទាមទារឲ្យលោកស្រីចុះចេញពីតំណែងអ្នកនាំពាក្យរបស់ធនាគារពិភពលោកបាននិយាយថាពួកគេចូលរួមកាន់ទុកចំពោះការស្លាប់ដ៏សោកសៅនៅអំពើហឹង្សាដែលបានកើតឡើងនៅក្នុងប៉ុន្មានសប្តាហ៍ថ្មីថ្មីនេះនៅបង់ក្លាដេសហើយពួកគេកំពុងវិលតម្លៃអំពីផលប៉ះពាល់ដោយស្ថានភាពដ៏តានតឹងនេះទៅលើកម្មវិធីរបស់ធនាគារពិភពលោកហើយនៅតែបដិញ្ញាគ្រប់គ្រងការពិវត្តរបស់ប្រជាជនបង់ក្លាដេសធនាគារពិភពលោកគឺជាដៃគូអភិវឌ្ឍន៍ដំបូងគេដែលគ្រប់គ្រងបង់ក្លាដេសបន្ទាប់ពីទទួលបានឯករាជ្យចាប់តាំងពីពេលនោះមកធនាគារនេះបានបដិញ្ញាផ្តល់ជំនួយមិនផ្ដល់ចំនួនឥតសំណងចំនួន 41,000 លានដុល្លារនិងឥណទានគ្មានការប្រាក់ជាច្រើនដល់ប្រទេសដែលងាយរងគ្រោះដោយគ្រោះមហន្តរាយមួយនេះទ្រូទស្សនិកជននៅពេលនេះគឺពីកម្មវិធីនឹងធ្វើការលំអិតជូនដល់លោកអ្នកបន្ថែមទៀតអំពីវិបត្តិដែលកំពុងកើតមានឡើងនៅក្នុងប្រទេសបង់ក្លាដេសថាតើមានអ្វីខ្លះដែលជាកត្តាធំៗដែលជំរុញឲ្យវិបត្តិបានកើតមានឡើងខ្លាំងរហូតដល់លោកស្រីនាយករដ្ឋមន្ត្រី Sheikh Hasina ត្រូវសម្រេចចិត្តលាលែងចេញពីតំណែងភ្លាមៗហើយថែមទាំងបានភៀសខ្លួនភ្លាមៗចេញពីប្រទេសទៀតនោះឥឡូវនេះយើងមានការជួបបន្ថែមពីលោកជុនសរីមអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទ្រូទស្សន៍ព័ត៌មាន BTV បាទលោកសរីមនៅពេលនេះចង់ឲ្យលោកលំអិតតាក់ទងទៅនឹងកត្តាក៏ដូចជាមូលហេតុចម្បងចម្បងដែលនាំឲ្យមានវិបត្តិនយោបាយទុះឡើងនៅក្នុងប្រទេសបង់ក្លាដេសនៅពេលនេះបាទបាទចំពោះមូលហេតុសំខាន់ដែលនាំឲ្យប្រទេសបង់ក្លាដេសធ្លាក់ចូលទៅក្នុងវិបត្តិនយោបាយនៅពេលនេះគឺមានតែមួយទេចុងក្រោយគេប៉ុន្តែគាត់មានកត្តារួមផ្សំនឹងវាជាដំបៅចាស់រួចស្រេចទៅហើយដែលអ្នកជំនាញខាងនយោបាយអន្តរជាតិកិច្ចការនយោបាយអន្តរជាតិខ្លះបានប្រៀបធៀបថាបើនិយាយពីទឹកនឹងវាដូចជាពេញកែវបាត់ទៅហើយអញ្ចឹងវានៅសល់តែមួយដំណក់ចុងក្រោយនេះឯងដែលធ្វើឲ្យទឹកនៅក្នុងកែវនោះវាហៀរចេញមករឿងនោះគឺនៅត្រង់ថារដ្ឋាភិបាលរបស់លោកស្រីនាយករដ្ឋមន្ត្រី Sheikh Hasina បានតាក់តែងជាច្បាប់មួយក្នុងការផ្ដល់កូតាការងារឲ្យទៅសាច់ញាតិបងប្អូនរបស់អតីតយុទ្ធជនប្រទេសបង់ក្លាដេសនៅក្នុងសង្គ្រាមទាមទារឯករាជ្យកាលពីទសវត្សរ៍ឆ្នាំ70គឺក្នុងអំឡុង75ហើយការផ្ដល់កូតាការងារនេះមានន័យថាខាងរដ្ឋាភិបាលរបស់លោកស្រី Sheikh Hasina គឺអនុគ្រោះខ្លាំងនិងផ្ដល់អាទិភាពទៅដល់សាច់ញាតិនិងក្រុមគ្រួសាររបស់អតីតយុទ្ធជនដែលធ្វើពលីកម្មពលីជីវិតនៅក្នុងបបផែនទាមទារឯករាជ្យរបស់ប្រទេសស្រីលង្កាតាមក្នុងទស្សវត្សឆ្នាំ70ប៉ុន្តែបញ្ហានេះការផ្ដល់កូតាផ្ដល់អាទិភាពការងារទៅឲ្យសាច់ញាតិរបស់ក្រុមគ្រួសារអតីតយុទ្ធជននេះគឺត្រូវបានប្រឆាំងជំទាស់ពីក្រមប្រជាពលរដ្ឋរបស់ប្រទេសបង់ក្លាដេសហើយការប្រឆាំងជំទាស់នេះរដ្ឋាភិបាលរបស់លោកស្រី Sheikh Hasina នាយករដ្ឋមន្ត្រីដែលបានលាលែងចេញពីតំណែងកាលពីថ្ងៃច័ន្ទម្សិលមិញនិងបានភៀសភៀសខ្លួនទៅកាន់ប្រទេសឥណ្ឌាហើយនោះគឺបានយល់ព្រមរួចស្រេចទៅហើយនៅការទាមទាររបស់ក្រមប្រជាបាតកោពីព្រោះក្រមប្រជាបាតកោបានធ្វើបាតកម្មរយៈពេលជាង1ខែកន្លងមកហើយហាក់ប្រឆាំងទៅនឹងការច្បាប់ផ្ដាល់អាទិភាពឬផ្ដាល់កលតាការងារទៅឲ្យសាច់ញាតិរបស់អតីតយុទ្ធជនហើយរដ្ឋាភិបាលក៏ធ្វើតាម 100% រួចទៅសាច់ទៅហើយទៅឲ្យកម្មកតទៅដល់ក្រមប្រជាបាតកោប៉ុន្តែរឿងនេះគេមើលទៅឃើញថាក្រមប្រជាបាតកោនេះហាក់មិនមានចេតនាពិតប្រកបក្នុងការប្រឆាំងជំទាស់ទៅនឹង
ច្បាប់ថ្មីដែលផ្ដល់កូតាការងារផ្ដល់អាទិភាពការងារទៅដល់សាច់ញាតិរបស់ឬក្រុមគ្រួសាររបស់អតីតយុទ្ធជននោះទេគឺក្រុមបាតកោមានគោលដៅទម្លាក់លោកស្រីអសេខាសេណានាយករដ្ឋមន្ត្រីរបស់ប្រទេសបង់ក្លាដេសនេះតែម្ដងអញ្ចឹងហើយបើទោះបីជាមានការសម្របសម្រួលនិងធ្វើតាមការទៀមទា 100% ក៏ដោយក៏ក្រុមបាតកោនឹងមិនព្រមដែរពីព្រោះរឿងរួមផ្សំនៅត្រង់ចេះកាលពីឆ្នាំ2017កន្លងទៅក្នុងអំឡុងពេលដែលប្រទេសបង់ក្លាដេសកំពុងតែធ្លាក់ដុនដាបមានជីវភាពជន់ខ្សោយនោះក៏មានជនភៀសខ្លួនរោហីងយ៉ាភៀសខ្លួនមកពីប្រទេសមកពីសហភាពមានម៉ានជាង1លានអ្នកវាជាបន្ទុករបស់បង់ក្លាដេសនឹងបន្ថែមទៀតទៅបន្ថែមទៀតក្នុងអំឡុងពេលដែលជីវភាពទូរបស់ប្រជាពលរដ្ឋបង់ក្លាដេសទន់ខ្សោយវារួមផ្សំនឹងវិបត្តិសកលនឹងកើតឡើងជាបន្តបន្ទាប់រហូតមកដល់ពេលនេះមិនទាន់ចប់ចាប់តាំងពីឆ្នាំ2020មកគឺការឆ្លងរាលដាលវីរុសផ្លូវដង្ហើម COVID-19 ផងវិបត្តិសង្គ្រាមនៅប្រទេសអ៊ុយក្រែនផងសង្គ្រាមនៅក្នុងតំបន់មជ្ឈមណ្ឌលពាផងរួមផ្សំធ្វើឲ្យជីវភាពរបស់ប្រទេសប្រជាពលរដ្ឋបង់ក្លាដេសធ្លាក់ចុះដុនដាបខ្លាំងមែនទែនខណៈដែលនៅពេលបច្ចុប្បន្ននេះប្រជាពលរដ្ឋរបស់ប្រទេសបង់ក្លាដេសនឹងកើនឡើងដល់ទៅ174លាននេះមានន័យថាបង់ក្លាដេសជាប្រទេសមានទីតាំងភូមិសាស្ត្រនៅអាស៊ីខាងត្បូងជាប់អាស៊ីអាគ្នេយ៍ដែរគឺជាប់នឹងព្រំដែនរបស់សហភាពមានម៉ាហើយនៅអាស៊ីខាងត្បូងជាមួយឥណ្ឌាប៉ុន្តែជីវភាពប្រជាពលរដ្ឋនឹងធ្លាក់ចុះដុនដាបមែនទែនអញ្ចឹងហើយកត្តារួមផ្សំនឹងហើយបានជាគ្រាន់តែលើតែកូតាការងារខណៈដែលប្រជាពលរដ្ឋនឹងមានអារម្មណ៍មិនស្ងប់ស្ងាត់ក៏ផ្ទុះចេញជាកំហឹងតែម្ដងហើយទោះបីរដ្ឋាភិបាលសុខចិត្តធ្វើតាមការទៀមទារបស់ក្រមប្រជាបាតកោក៏ក្រមប្រជាបាតកោទៀមទាបណ្ដឹងលោកស្រីសេខាសេណាជាចេញពីនាយករដ្ឋមន្ត្រីរហូតមកដល់ពេលនេះដែរបាទលោកស្រីយើងចាប់អារម្មណ៍ឃើញការទៀមទារបស់ក្រមបាតកោនៅខាងបងក្លាដេសគឺចង់ឲ្យលោកស្រីសេខាសេណាចុះចេញពីតំណែងជានាយករដ្ឋមន្ត្រីប៉ុន្តែនៅពេលនេះយើងបានមើលឃើញថាលោកស្រីមិនត្រឹមតែចុះចេញពីតំណែងជានាយករដ្ឋមន្ត្រីទេថែមទាំងរត់ចេញពីប្រទេសហើយព័ត៌មានដែលទទួលបានគឺបានទៅដល់ប្រទេសឥណ្ឌាទៅហើយកត្តាអ្វីខ្លះដែលជំរុញឲ្យលោកស្រីចាំបាច់ត្រូវតែចេញពីប្រទេសទៀតនោះបាទបាទមានកត្តារួមផ្សំច្រើនពីម្សិលមិញនេះថ្ងៃច័ន្ទម្សិលមិញក្នុងអំឡុងពេលដែលលោកស្រីប្រកាសលាលែងពីតំណែងនោះតាមចេតនាគឺលោកស្រីនឹងប្រកាសតាមកញ្ចក់ទូរទស្សន៍អំពីចេតនាពិតប្រាកដរបស់លោកស្រីក្នុងការលាលែងចេញពីតំណែងប៉ុន្តែដោយសារតែពេលវេលាវាខ្លីហើយម្យ៉ាងទៀតក្រមបាតកោហាក់ដូចជាធ្វើបាតកម្មខ្លាំងពុះកញ្ជ្រួលខ្លាំងមែនទែននៅខាងក្រៅនិវេសនដ្ឋានរបស់លោកស្រីលោកស្រីក៏ជិះឧត្តមភិកចៈឈ្មោះទៅកាន់ប្រទេសឥណ្ឌាតែម្ដងឧត្តមភិកចៈយោធាអញ្ចឹងហើយមូលហេតុសំខាន់គឺដោយសារតែលោកស្រីសេខាសេណានៅឆ្នាំនេះគឺមានអាយុដល់ទៅ76ឆ្នាំមានន័យថាវ័យចំណាស់ហើយហើយម្យ៉ាងទៀតការដឹកនាំរដ្ឋរបស់លោកស្រីហាក់មិនមានភាពជោគជ័យទេហើយម្យ៉ាងទៀតក្រមរាជបាតកោហាក់ចេញធ្វើបាតកម្មខ្លាំងដូច្នេះនេះជាចំណុចសំខាន់ដែលនាំឲ្យលោកស្រីសេខាសេណាលាលែងចេញពីតំណែងហើយរហូតមកដល់ពេលនេះបង់ក្លាដេសធ្លាក់ទៅក្នុងវិបត្តិទៅហើយបាទធ្លាក់ទៅក្នុងវិបត្តិនឹងត្រង់ថាក្រៅតែពីលោកស្រីសេខាសេណាហាក់មិនមានឥស្សរជនណាមួយដែលសមស្របនឹងអាចកាន់តំណែងនេះទេដោយប្រើរយៈពេលយូរក្នុងការជ្រើសរើសមេដឹកនាំថ្មីនឹងបាទបាទមួយវិញទៀតឥឡូវយើងគិតមកមើលស្ថានភាពចំពោះមុខនេះវិញបាទស្ថានភាពចំពោះមុខតើរដ្ឋាភិបាលឬក៏អ្នកដែលនៅបន្តការងារពីលោកស្រីសេកបាទសេកហាសីណាទៅនេះតើតាមមើលគេអាចនឹងដោះស្រាយស្ថានភាពជារួមនៅពេលនេះយ៉ាងម៉េចទៅវិញពីព្រោះថាវត្តមានរបស់លោកស្រីសេកហាសីណាមិននៅក្នុងប្រទេសនេះតទៅទៀតទេបាទបញ្ហានោះមានច្រើនណាស់បាទមានអសំទោសបណ្ដឹងអកក
បាទទូរទស្សនិកជនអញ្ចឹងឥឡូវនេះយើងបន្តចូលទៅកាន់បាទព័ត៌មានរបស់យើងជាបន្តទៅទៀតហើយយើងនឹងបន្តតាមដានបន្តទៀតបាទជាមួយនឹងលោកសេរីផងដែរយើងបន្តតាមដានអំពីស្ថានភាពនៅខាងប្រទេសបង់ក្លាដេសបាទថាតើស្ថានភាពនឹងទៅជាយ៉ាងណាបាទឥឡូវជួបលោកសេរីម្ដងទៀតដែរបាទលោកសេរីស្ថានភាពឥឡូវនេះចង់ដឹងថាដំណោះស្រាយចំពោះមុខសម្រាប់អ្នកដែលនៅក្នុងប្រទេសបង់ក្លាដេសតើគេនឹងត្រូវដោះស្រាយរបៀបម៉េចទៅវិញពីព្រោះថាលោកស្រីនាយករដ្ឋមន្ត្រីប្រកាសលាលែងពីតំណែងភ្លាមចាកចេញពីប្រទេសភ្លាមបាទទៅហើយនោះបាទបាទមើលតាមសេចក្តីប្រកាសរបស់លោកមហាម៉ាត់អាសាហាប៊ូឌីនដែលជាប្រធានាធិបតីរបស់ប្រទេសបង់ក្លាដេសនឹងបានបញ្ជាក់ថារហូតមកដល់ពេលនេះគឺនៅថ្ងៃអង្គារនេះតែម្ដងលោកនឹងចូលរួមបើកកិច្ចប្រជុំជាមួយនឹងអ្នកនយោបាយសំខាន់ៗរបស់ប្រទេសបង់ក្លាដេសដើម្បីស្ដារសន្តិសុខជាតិនឹងឡើងវិញពីព្រោះរហូតមកដល់ពេលនេះក្រុមបាតកោមួយចំនួននៅតែចេញធ្វើបាតកម្មនៅឡើយហើយម្យ៉ាងទៀតស្ថានភាពសន្តិសុខនៅក្នុងប្រទេសនេះហាក់មិនសូវល្អទេដោយរដ្ឋមន្ត្រីការពារជាតិរបស់ប្រទេសបង់ក្លាដេសបានព្រមានសារជាថ្មីទៅដល់ក្រមបាតកោជាពិសេសក្រមយុវជននឹងតែម្ដងកុំឲ្យចេញធ្វើបាតកម្មជាបន្តទៅទៀតដែលនាំឲ្យមានផលប៉ះពាល់ដល់សន្តិសុខរបស់ប្រជាពលរដ្ឋផងដែលធ្វើឲ្យប៉ះពាល់ខ្លាំងដល់ទ្រព្យសម្បត្តិជាតិនិងទ្រព្យសម្បត្តិឯកជនផងហើយបើតាមព័ត៌មានមិនផ្លូវការមួយចំនួននោះបានបញ្ជាក់ថាក្រមប្រជាបាតកោដែលចេញធ្វើបាតកម្មនៅក្នុងថ្ងៃនេះបន្ទាប់ពីលោកស្រីសេកហាសីណានាយករដ្ឋមន្ត្រីរបស់ប្រទេសបង់ក្លាដេសបានចាកចេញទៅប្រទេសឥណ្ឌានិងបានប្រកាសលាលែងចេញពីតំណែងហើយនោះមានក្រមខ្លះគេហៅក្រមទុច្ចរិតខ្លះនោះដែលបន្លំធ្វើជាក្រមប្រជាបាតកោបែរជាចូលទៅលួចចូលទៅយកទ្រព្យសម្បត្តិនៅតាមឯកជនទ្រព្យសម្បត្តិរដ្ឋនៅតាមអាគារផ្សេងផ្សេងដែលនាំឲ្យភាពច្បងច្បល់មានការតខ្លាំងមានតែវាមានក្រមវិជាបាតកោនោះមកក្រមទៅហើយវាមានក្រមលួចទ្រព្យសម្បត្តិនោះមកក្រមទៅទៀតក្នុងអំឡុងពេលដែលរហូតមកដល់ពេលនេះមិនទាន់ត្រូវបានជ្រើសរើសមេដឹកនាំថ្មីបានទេដោយសារតែក្រមវិជាបាតកោដែលចេញធ្វើបាតកម្មនេះក៏មិនមានគោលដៅច្បាស់លាស់ថាបន្ទាប់ពីលោកស្រីសេកហាសេណានាយករដ្ឋមន្ត្រីរបស់ប្រទេសបង់ក្លាដេសបានចាកចេញពីតំណែងទៅតាមការចង់បានរបស់ខ្លួនហើយនោះនឹងត្រូវដាក់បញ្ចូលអ្នកណាបន្តទៅទៀតពីព្រោះការជ្រើសរើសមេដឹកនាំរបស់ប្រទេសបង់ក្លាដេសនេះមានភាពស្មុគស្មាញដោយសារតែលោកស្រីសេកហាសីណាកាន់តំណែងជានាយករដ្ឋមន្ត្រីរបស់ប្រទេសបង់ក្លាដេសនឹងជាង15ឆ្នាំកន្លងមកហើយ10ឆ្នាំជាងកន្លងមកហើយដូច្នេះរហូតមកដល់ពេលនេះប្រសិនបើត្រូវការជ្រើសរើសមេដឹកនាំថ្មីលុះត្រាតែមានការឯកភាពគ្នាពីអ្នកនយោបាយបែបស៊ីវិលផងពីកងកម្លាំងប្រដាប់អាវុធមានកងកម្លាំងយោធានិងប៉ូលីសផងដូច្នេះការជ្រើសរើសមេដឹកនាំថ្មីគឺពិតជាមានភាពស្មុគស្មាញសម្រាប់ប្រទេសបង់ក្លាដេសហើយស្របពេលដែលជីវភាពប្រជាពលរដ្ឋមិនសូវល្អស្ថានភាពសន្តិសុខក៏មិនសូវល្អថែមទៀតដូច្នេះសរុបមកវិញការជ្រើសរើសមេដឹកនាំថ្មីប្រហែលជាត្រូវការពេលវេលាយូរទោះបីជាលោកប្រធានាធិបតីមហាមេតសាបាប៊ូឌីនបដិញ្ញាថានឹងជ្រើសរើសមេដឹកនាំថ្មីក្នុងរយៈពេលខ្លីខាងមុខនេះក៏ដោយបាទសូមអរគុណលោកសេរីយើងបន្តតាមដានបន្តទៀតអំពីស្ថានភាពនៅបង់ក្លាដេសជម្រាបលាបាទអរគុណ